ដែលអភិបាលខេត្តតាកែវអាចឥដាមអ៊ុយភីបានក្រានរំលឹកទៅដល់អាជ្ញាធរភូមិឃុំសង្កាត់ក៏ដូចជាយុវជនសិស្សានុសិស្សទាំងអស់ត្រូវតែបង្កើនផ្សព្វផ្សាយពីផលប៉ះពាល់នៃការប្រើប្រាស់ការជួញដូរបញ្ហាគ្រឿងញៀនទៅដល់គ្រប់ស្រទាប់មហាជនពិសេសបងប្អូនទាំងអស់ត្រូវជាឆ្ងាយពីបញ្ហាគ្រឿងញៀនព្រោះថាវាធ្វើឲ្យប៉ះពាល់ដល់សុខភាពខ្លួនឯងគ្រួសារនិងសង្គមជាតិ ក្នុងឱកាសអញ្ជើញចូលរួមពិធីអបអរសាទរទិវាអន្តរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនក្រោមប្រធានបទប្រជាជនជាចម្បងបញ្ឈប់ការរើសអើងនិងការមាក់ងាយអ្នកញៀនគ្រឿងញៀនពង្រឹងការអប់រំបង្ការបញ្ហាគ្រឿងញៀននាប្រតិថ្ងៃអង្គារ8សីហាឆ្នាំ2023នេះនៅសាលប្រជុំរដ្ឋបាលសាលាខេត្តតាកែវអាចរំបានមានប្រសាសន៍ថាបញ្ហាគ្រឿងញៀនគឺជាបញ្ហាសង្គមមួយដែលរ៉ាំរ៉ៃនិងស្មុគស្មាញដែលវាបង្កផលវិបាកជាច្រើនដល់សង្គមជ
ក្រុមគ្រួសារសហគមន៍អញ្ញាធមូលដ្ឋានអង្គការជាតិនិងអន្តរជាតិដើម្បីធ្វើយន្តការឲ្យឈានទៅការលុបបំបាត់ការប្រព្រឹត្តគ្រឿងញៀននៅតាមមូលដ្ឋានអាយរ៉មបានមានប្រសាសន៍បន្តថាគ្រឿងញៀនវាបានបំផ្លាញទាំងរូបរាងកាយសុខភាពបញ្ញាស្មារតីនិងអាចឈានដល់ការបាត់បង់ជីវិតទៀតផងដូច្នេះក្នុងនាមបងប្អូនជាសាសនឫសិសនិងជាទំពាំងស្នងឫសិសជំនាន់ក្រោយត្រូវឆ្លើយថាទីចំពោះបញ្ហាគ្រឿងញៀនកុំចង់សាកុំចង់ភ្លក់កុំចង់ដឹងឲ្យសោះដោយយោងតាមរបាយការណ៍របស់លោកយងសុវត្ថនាអភិបាលរងខេត្តតាកែវនិងជាប្រធានលេខាធិការដ្ឋានប្រយុទ្ធបញ្ហាគ្រឿងញៀនបានបញ្ជាក់ថានៅឆមាសទី1 2023 នេះក្រុមការងារលេខាធិការដ្ឋានប្រយុទ្ធបញ្ហាគ្រឿងញៀនបានចុះអប់រំផ្សព្វផ្សាយអំពីផលប៉ះពាល់ដល់អ្នកដែលប្រើប្រាស់គ្រឿងញៀនច្បាប់ស្តីពីការត្រួតពិនិត្យគ្រឿងញៀននៅតាមភូមិឃុំមានសុវត្ថិភាពសម្រាប់បាន649លើកនិងបានចុះបង្ក្រាបករណីដាំកញ្ឆាដោយខុសច្បាប់ចំនួន5លើកការបំផ្លាញដើមកញ្ឆាស្រស់ចំនួន 11,467 ដើមដែលស្មើនឹង44ទីតាំងនិងអាងស្តុកទឹកចំនួន28អាងលើផ្ទៃដី 6,528 ម៉ែត្រការ៉េដែលបានសហការជាមួយមន្ត្រីមូលដ្ឋានភូមិឃុំចុះបង្ក្រាបបញ្ហាបទល្មើសគ្រឿងញៀនបានចំនួន73ករណីឃាត់ខ្លួនជនសង្ស័យចំនួន187នាក់មានស្រី12នាក់និងអនុវត្តតាមដីកាចំនួន27ដីកាជនសង្ស័យចំនួន15នាក់ស្រី1នាក់ព្រមទាំងវត្ថុតាងផ្សេងៗមួយចំនួនទៀតផងដែរ។